ពឹងផ្អែកលើ4ចំណុចនេះអ្នកនឹងជោគជ័យពិតប្រាកដមើលអ្នកមានប៉ុន្មានចំណុចហើយទី1មហិច្ឆតាជាអ្វីទៅមហិច្ឆតាគឺជាគោលដៅគឺជាសុបិនគឺជាកម្លាំងចិត្តសម្រាប់សកម្មភាពមនុស្សគ្មានមហិច្ឆតាមានតែធ្វើជាអ្នកក្រមួយជីវិតចង់ធ្វើការងារឲ្យបានល្អក្នុងអាជីពរបស់ខ្លួនយើងត្រូវតែមានមហិច្ឆតាមានចក្ខុវិស័យល្អសម្រាប់អនាគតសាកល្បងវានៅពេលណាដែលអាចធ្វើទៅបានដូចនេះទើបអាចអភិវឌ្ឍខ្លួនឯងរឹតតែប្រសើរទី2ជំនឿចិត្តសក្តានុពលរបស់មនុស្សគឺធំធេងណាស់មិនខ្លាចសក្តានុពលអ្នកតូចទេគឺខ្លាចថាសូម្បីតែអ្នកក៏មិនជឿជាក់លើខ្លួនឯងមានពេលខ្លះឃើញយ៉ាងច្បាស់ថាអាចធ្វើបានតែបែរជាមានអារម្មណ៍ថាធ្វើមិនបានទៅវិញដូច្នេះបានខកខានឱកាសនោះហើយគឺជាអ្នកដែលបានបំផ្លាញកិច្ចការខ្លួនឯងដោយដៃរបស់អ្នកផ្ទាល់ទី3ភាពក្លាហានរបស់អ្នកគឺសម្រេចនូវទ្រព្យសម្បត្តិរបស់អ្នកមានមនុស្សជាច្រើនបានត្រឹមតែហ៊ានគិតតែប៉ុណ្ណោះមិនហ៊ានបញ្ចេញសកម្មភាពពិតទេពីព្រោះពួកគេខ្លាចបរាជ័យភ័យខ្លាចចំណាយខ្ពស់ពេកគឺជាមនុស្សមហាពកាយគិតជានិច្ចជាមនុស្សទឿនៅក្នុងសកម្មភាពពេញមួយជីវិតមិនបានសម្រេចអ្វីទាំងអស់បើមនុស្សដែលជោគជ័យវិញឲ្យតែមានឱកាសបន្តិចបន្តួចគឺចាប់យ៉ាងណែនក្នុងដៃដោយមិនភ័យខ្លាចអ្វីទាំងអស់ត្រូវចងចាំថាបើសិនជាមិនទៅធ្វើទេមិនអាចមានលទ្ធផលរហូតទី4សាកល្បងរឿងណាក៏ដោយគួរតែធ្វើការសាកល្បងបន្តិចពីព្រោះអ្នកមិនអាចដឹងថារឿងរ៉ាវវាយ៉ាងម៉េចឬក៏មនុស្សយ៉ាងណានោះដែលនឹងអាចផ្លាស់ប្ដូរជីវិតរបស់អ្នកត្រូវតែមានផ្នត់គំនិតនៃការសាកល្បងបើមិនសាកទេធ្វើម៉េចទើបដឹងថាខ្លួនឯងធ្វើមិនកើតចុះបើសិនជាធ្វើកើតវិញនោះដូច្នេះអាចកំ